រៀងរាវស្ដួយក្រចកស្រួយដូចជាបន្លាវងភត្រាសុំកេសាវែងអន្លាស់ហើយចង់កេះក្លំសុំនេះសុំនឹងសាច់ម៉ត់ខៃស្រីឆោមឆាយពីចំងាយដូចទេពតាលលឹមនួនជួននឹងរូបក្រអូបលែងទេបើទំនេរៀមរិះរេផងវាស្នាបានជាគូរៀមតស៊ូធ្វើជាទាសាសូមធីតានេមេតាដល់រៀមផងអូនអើយញញឹមបន្តិចមកញញឹមមកញញឹមមកណានោះឡងសូមស្រីប្រណីដល់រៀមបងខំសាសងនោះឡងសូមស្រីញញឹមជីចិត្តអាក្រក់ឈរសំឡក់ណែកមកមកហើយប្រលឹងអើយសូមត្រាំត្រាយស្បាយពីខាងបងស្រឡាញ់ស្រីនាងខណ្ណាញ់អីក៏ដល់ម្លឹងណាស់ហើយកុំខឹងសូមញញឹមបន្តិចមករាវស្រួយក្រចកស្រួយដូចជាបន្លាវងភត្រាសុំកេសាវែងអន្លាស់តាតៃចង់កេះក្លំសុំនេះសុំនឹងសាច់ម៉ត់ខៃស្រីឆោមឆាយពីចំងាយដូចទេពតាព្រលឹមនួនជួននឹងរូបក្រអូបលែងទេបើទំនេរៀមរិះរេផ្សងវាស្នាបានជាគូរៀមតស៊ូធ្វើជាទាសាសូមធីតាអ្នកមេតាដល់រៀមផងអូនអើយញញឹមបន្តិចមកញញឹមមកញញឹមមកណានោះឡងសូមស្រីប្រណីដល់រៀមផងខំសាសងនោះឡងសូមស្រីញញឹមជីកចិត្តអាក្រក់ចោលសំឡក់ភ្នែកមកមកហើយប្រលឹងអើយសូមត្រាំត្រាយស្បាយពីខាងបងស្រឡាញ់ស្រីនាងខណ្ណាញ់អីក៏ដល់ម្លឹងណាយកុំខឹងសូមញញឹមបន្តិចមកណាយកុំខឹងសូមញញឹមបន្តិចមក